ជួលដល់របៀបវិរៈព្រះសាវិមានបញ្ហាបន្ទាន់ហើយដោយសារតែអត្តវត្តចុះអត្តលេខាដល់រដ្ឋមន្ត្រីមកមន្ត្រីហើយរដ្ឋមន្ត្រីសរុបមន្ត្រីចុះប្រសិទ្ធនិងអាចដល់ទួយហើយមិនតបបានសោកស្ដាយចំពោះតែយកបញ្ហានេះវាជាចំពោះមុខសាព័ត៌មាននៅទីតម្ដងក្នុងប្រមាណថ្ងៃកន្លងទៅនេះការបំពល់ព័ត៌មានដោយតាមរយៈរដ្ឋមន្ត្រីខ្លួនឯងបានបង្កើតទៅជាបញ្ហាស្ទើរតែធ្វើឲ្យខ្ញុំទុកចិត្តស្ទើរតែមិនបានដោយតម្រូវឲ្យមានការបង្កើតចេញនៅថ្នាក់រដ្ឋមន្ត្រីមួយចំនួនចេញពីរដ្ឋាភិបាលនោះគឺតកតងនៅរឿងបញ្ហាពលនៅខេត្តចិនយើងបានបង្កើតប្រកាសនេះឲ្យក្រសួងសុខាភិបាលធ្វើការតាមពីដើមទីតែក្រសួងសុខាភិបាលបានធ្វើការបញ្ជាក់សុខស្រាយហើយយកទៅធ្វើការឧស្រែកទៅហើយហើយដើម្បីបានចាំបាច់រឿងសហការស្វាយនៅលើបញ្ហានេះបញ្ហារូបធម៌ទៀតដែលបង្កើតឲ្យទៅជាចំនួនរវាងរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីនៅក្នុងស្ថាប័នរដ្ឋាភិបាលក្នុងពេលដែលប្រមុខរាជរដ្ឋាភិបាលមិនបានដែររៀបការឲ្យនាយករដ្ឋមន្ត្រីក៏ប៉ុន្តែមិនតន់ទៅដល់នាយករដ្ឋមន្ត្រីខ្លួនរៀបការឲ្យអ្នកកសែតបាត់ទៅហើយអញ្ចឹងបញ្ហានេះណាស់ណាគួរទៅអញ្ចឹងបានបញ្ហានេះម្សិលមិញខ្ញុំឲ្យលោកជំទាវបានប្រវត្តិឲ្យការប្រជុំបន្តក្នុងនេះឥឡូវខ្ញុំសុំអានខ្ញុំមិនតន់បានឃើញទេដោយសារតែផ្សាយយូរពេកខ្ញុំចង់ឲ្យផ្សាយទៅយូរពេកមែនតាមបីកុំឲ្យបន្តជួយទៅបងជំនុំនៅក្នុងរីករដ្ឋបាលមិនគួរកើតមានដូចអូនព្រេងទេខ្ញុំសុំនិយាយទៅត្រង់ត្រង់ខ្ញុំត្រូវការទុនត្រង់ហើយស្ទើរទៅតាមមិនបានដោយសោកចិត្តបន្តិចទេថ្នាក់រដ្ឋមន្ត្រីមួយចំនួនតែគាត់ការទទួលខុសត្រូវក្នុងការនិយាយស្រីឥឡូវក៏សូមតបីតែគេប្រកាសព័ត៌មានក្រសួងឧស្សាហកម្មនិងសិប្បកម្មក្រសួងរៃនិងធម្មពលនិងក្រសួងសុខាភិបាលសូមជម្រាបជូនដំណឹងដល់សាធារណជនជ្រាបថាការពលនៅភូមិស្រែនោនិងភូមិអាចោអាឡូតអាឡូតគុំកទួតស្រុកចិត្តបរិយខេត្តកញ្ចេះបណ្ដាលមកពីស្រាសដែលមានលួសឬផលិតនៅក្នុងមូលដ្ឋានហើយដែលមានសារធាតុមេតាណុលប្រភេទពោះនិងទឹកប្រេងទេនៅហូគីដែលមានសារធាតុគីមីមានកម្រិតពោះដែលបណ្ដាលមកពីថ្នាំសម្រាប់ស្មៅនិងថ្នាំសម្រាប់សត្វល្អិតក្រសួងឧស្សាហកម្មនិងសិប្បកម្មក្រសួងរៃនិងធម្មពលក្រសួងសុខាភិបាលបន្តសហការគ្នាដើម្បីបង្ការទុស្សនិងជាជាតិនៅបញ្ហាដែលកើតមានឡើងពីយថានេះសូមអរសាព័ត៌មាននេះផ្សាយនៅពីសម្ដីរបស់ខ្ញុំចុះកុំឲ្យមានរបាក់ពីរឿងប៉ុណ្ណឹងគឺមិនគួរឲ្យនយោបាយរំដីឈឺក្បាលក្រាន់តែរឿងនេះត្រូវបានហើយឥឡូវយកទៅសពតខ្ញុំមើលសារព័ត៌មានប្រពៃប៉ុន្តែអប់រំពេញបោះនៅតែបញ្ជាក់ទៅរកឲ្យអាចារ្យនេះនៅទីក្នុងពេលដែលខាងរដ្ឋស្មីកម្ពុជាគេបានចុះផ្សាយអំពីអេតណុលអំពីអីអាកុលស្រានក្រុមសម្ដេចឈៀតដែលយកទៅសាធារណភូមិយកទៅសាធារណភូមិអញ្ចឹងបញ្ហានេះខ្ញុំ
ខ្ញុំមិនរៀបរៀងអស់លោកនៅក្នុងការចុះទៅពិនិត្យនៅកន្លែងនេះកន្លែងនោះតែក្រសួងកសិកម្មចេញមកបោះថាមិនឆ្នាំសម្រាប់ស្មៅនេះណាអញ្ចឹងបងលោកគិតទៅពីអស់ទៅរបៀបនេះតើខ្ញុំធ្វើការរបៀបម៉េចអស់លោកទៅគោរពសេនាធិការក្រមនៃការធ្វើការផងកុំទៅទឹកទឹកខ្លួនឯងបានទេហើយកុំយល់ឈ្នះខ្លួនឯងបានទេកុំយល់ឈ្នះគិតទៅឈ្នះដោយខ្វះការទទួលខុសត្រូវរបស់បានខ្ញុំមិនចង់ខ្ញុំគិតថាវាដូចជាហួសហេតុទៅហើយថាដូចជាកូនក្មេងមានដៃខ្លាចគិតដាក់គ្នាមួយចោតទៅមួយមួយចោតទៅមួយក្នុងពេលដែលរបាយការណ៍តែណាតាមដានទៅធ្វើការនេះលើកពីខ្ញុំទៅគិតក៏សូមសង្ឃាពិបាកគេបានធ្វើកិច្ចការងារនេះហើយមុននឹងផ្សព្វផ្សាយបញ្ហានេះបងបងប្អូនបានសូមស្នើចុះខ្ញុំស្នើឲ្យមានការប្រកាសបន្ទាន់នៅក្នុងពេលដែលតេតតងគ្នាតាមបាត់អស់ខ្លួនខ្ញុំក៏បានធ្វើកិច្ចការតេតតងតិចបញ្ជាទៅជាវាយខែហើយគឺរបាយការណ៍ខ្ញុំនឹងគឺមាននៅក្នុងអាក្រុមខេតតែតាឲ្យទៅរបាយការណ៍បន្តទៅគឺបានតេតតងគឺជំរុញការគ្រប់សុខការពិបាកធ្វើបញ្ហានឹងគ្រប់សុខការពិបាកគេដឹកទៅអ្នកជំនឿមកកម្មវិធីពេទ្យទៅទៀតទៅទៀតហើយដើម្បីយើងមិនទទួលយកលទ្ធផលនេះបែរទៅតិចបង្កើតរឿងដូចទៀតតែមិនគួរឯកាតែមិនគួរឯកាចាំតែខ្ញុំគិតថាល្មមហើយល្មមរៀនសូត្រហើយណាខ្ញុំគិតថាចាំបានបន្សល់មកខ្ញុំនិយាយក្នុងវត្តអង្គថាអស់ខ្មាំងវាយហើយតើឥឡូវបាយគេឯងទៀតខ្ញុំប្រាប់ថាបាយយ៉ាងម៉េចនិយាយគ្នាគួរទៅតាមសាបានហើយប្រហែលតែទឹកហើយរឿងនេះយើងបានហើយយើងកំពុងចាត់វិធានការសូម្បីតែខាងសមាគមចិនគេបានដកលុយ80,000 ដុល្លារអាមេរិកលុយហានស្នើមកខ្ញុំដើម្បីជួយអន្តរាគមន៍ទឹកខេត្តអភិវឌ្ឍខេត្តកិច្ចការវ៉ាន់ផលបានធ្វើរបាយការណ៍ភ្លាមមកជីកដងនៅភូមិណាប្រហែល20ប្រហែលគឺបានធ្វើកិច្ចការងារហ្នឹងយើងទទួលយកលទ្ធផលហ្នឹងហើយឥឡូវមកចោលប្រកាន់គ្នាអំពីបញ្ហាមានអាចសាជានិសាជាទុកទៅទៀតយើងតើប្រជាជនដែលស្លាប់ទៅហ្នឹងស្លាប់ដើម្បីម៉េចស្លាប់ដោយសារអីឥឡូវបើរបាយការណ៍របស់ក្រសួងដែលទទួលបន្ទុកលើការស្លាប់មនុស្សក្រសួងនេះដែលគេបានធ្វើការតាមពីដើមទីសន្និដ្ឋានអញ្ចឹងទៅហើយនយោបាយរដ្ឋតែផ្ដល់ការណែនាំនឹងផ្ដល់ជំនួយទៅតាមរឿងនឹងទៅហើយហើយបាយចេញទៅរបាយការណ៍ណាមួយទៀតខ្ញុំមិនព្រួយខ្ញុំសូមអធិស្ឋានក៏ប៉ុន្តែខ្ញុំត្រូវតែនិយាយព្រោះរឿងនេះវាអត់តាមបានខ្ញុំថាអោសាយបានស្រូតក៏ប៉ុន្តែឥឡូវយកអានឹងទៅតាមនេះនាំព្រះទៅធាត់កពីហើយចេញរង100កពីទៅអោបានដឹងទៅអស់គ្នាទៅហើយឈប់និយាយមិនបានហើយមិនអោយអស់លោកចេញរបាយការណ៍នេះក៏ប៉ុន្តែបញ្ហារបាយការណ៍ណាមួយត្រូវមានការទទួលខុសត្រូវទៅលើរបាយការណ៍នោះជាលក្ខមិនតាន់បានអនុម័តពីនាយករដ្ឋមន្ត្រីផងហើយចេញរបាយការណ៍មានខុសតណ្ហាទៅទៅជំនួយជាមួយនឹងជីវិតមនុស្សជីវិតមនុស្សហើយក៏ឡងទៅក្រសួងសុខាភិបាលគេធ្វើកិច្ចការនេះទីខ្ញុំមិនមែនហាមខត់អស់លោកមិនអោយធ្វើការស្រាវជ្រាវទាក់ទងជាមួយរឿងនេះរឿងនោះទីហើយពីវិធានការបន្តត្រូវតែកាត់ខំគួយយ៉ាងម៉េចឧទាហរណ៍ថាអាឆ្នាំប្រើទៅលើការឆ្នាំសម្រាប់ស្មើសម្រាប់ផលិតបើឃើញករណីបែបនេះ
យើងមិនក្រំតែត្រូវដោះស្រាយបញ្ហានៅចេះទេគឺត្រូវដោះស្រាយនៅបញ្ហាកន្លែងនៅទីទៀតកុំឲ្យវាកើតរឿងនឹងធ្លាក់ទៅក្នុងទឹកអូហើយខ្លាំងទៅជាគ្រោះថ្នាក់ដល់ជីវិតមនុស្សជីវិតមនុស្សសារធាតុអីដែលមានស្អីខាងសារនេះដូចគេទៅបើសិនជាវាកើតនឹងម៉េចហើយវាហូរចេញយើងក៏ត្រូវទៅទប់ស្កាត់វារហូតដល់មិនឲ្យវាកើតដល់ជូនទីផងយើងត្រូវមានវិធានការបែបនេះប៉ុន្តែมันអាចខាតតើជារឿងយើងពីមុនប្រជាជនដល់រដ្ឋាភិបាលបំឆ្លាក់មិនដឹងហេតុផលឥឡូវហើយផលរបស់ដឹងរួចតាំងពីមុនហើយថាពលស្រាមកាហើយនឹងអាដែលពេលដែលនឹងជាតកាកំពុងតែក្តៅពោកជាមួយនឹងទឹកហូរទៅលះចូលទៅប្រជាជនផឹកក្នុងពេលនេះយើងបានរកឃើញហើយថាហើយអាកាសនិយោខ្ញុំមើលយ៉ាងច្បាស់ខ្ញុំស្ដាប់យ៉ាងច្បាស់អាកាសនិយោរបស់ក៏ទូសកលបាទឡើងទៅសភាពនៅក្នុងទូទុថាជាផងតើបីបញ្ជាក់អំពីកំហាក់របស់វាយ៉ាងម៉េចអីយ៉ាងម៉េចតើធ្វើឲ្យប្រជាជនរងគ្រោះរងគ្រោះហើយដើម្បីបានជាយើងបីអតីតក្រោយហើយបែរជាចាប់ប្រើវារបាយការណ៍មួយផ្សេងថាវាស្លាប់ដោយសារតែអីអាសានេះពីគេណាអីទៅវិញរឿងនេះវាបន្សំហេតុសំផតហើយខ្ញុំមានការរៀនខ្លះក្នុងការទើបនយោបាយរដ្ឋបាលប៉ុន្តែខ្ញុំមិនប្រងចោះចាយខ្ញុំសុំសុខចិត្តដេញរំដីចោលអានឹងនិយាយរបស់យើងប្រកបមិនមែនរឿងខ្ញុំបរិការទេក៏ប៉ុន្តែមិនមែនល្បែងកូនឃើញទេក្នុងការដឹកនាំប្រទេសក្នុងការដឹកនាំប្រទេសវណ្ណឲ្យដល់មានការប្រកបជាមួយនឹងជីវិតមនុស្សនិងជីវិតនឹងការអភិវឌ្ឍរបស់ប្រទេសសុខទុក្ខរបស់ប្រទេសចឹងទេខ្ញុំមិនចង់និយាយទេខ្ញុំជំរុញលោកប្រទេសបានរបស់ថាឲ្យប្រកាសចេញយុវមិញទៅបណ្ដៃទុំមិញមិនតាន់បានប្រកាសទេអស់លោកត្រូវកាសទេប្រលំឡើងខ្ញុំបានតេតតមកសម្បងទៀតថាអស់លោកត្រៀមចុះអត្តលេខាព្រឹកនេះនេះនេះតែផ្សាយនឹងមិនតាន់ទៀតដល់ផ្សាយមិនតាន់ទេខ្ញុំត្រូវនិយាយមកដល់ទៅចាស់របស់លោកចាស់ដើម្បីឲ្យឃើញការទទួលខុសត្រូវរបស់យើងប្រកាសបញ្ហាទៅរឿងហើយតែដល់ចូលបើសិនវិញពេលដែលខ្ញុំបាញ់អាដៃវីដេអូចូលទៅថារបាយការណ៍ជូនទៅសម្ដេចហើយប្រហែលជាល្ងាចដល់ខុនតាឡាប៉ុន្តែអាដាមមានបានគ្រប់ខ្ញុំទេនៅពេលដែលអាដាមចេញរបាយការណ៍ផ្ញើរបាយការណ៍ទៅខ្ញុំអាដាមបាននិយាយជាមួយកសែតមួយសែនតើអញ្ចឹងខ្ញុំជឿជាមនុស្សដែលបានជឿអ្នកកសែតទៅទៀតអ្នកកសែតដូច្នេះមិនអាចឲ្យមានករណីនេះបើលោករេការខ្ញុំអស់លោកត្រូវឲ្យខ្ញុំឃើញសិនចាំឲ្យលោកបញ្ចេញជាមួយអ្នកសារមកទៀតបានឬបានបើឲ្យលោកបញ្ចេញជាមួយសារព័ត៌មានរីហោះលោកចាំបាច់រេការហើយខ្ញុំព្រះនេះសូមបីតែខ្ញុំក៏ខំមានការគោរពចំពោះប្រមុខរដ្ឋថាបរាណនៃប្រទេសដូចនេះនៅខិតដែលខ្ញុំផ្ញើទៅគេបើសិនជាមិនតាន់ដល់ដៃស្ថានទូតរបស់គេទេខ្ញុំមិនស្អាតខ្ញុំមិនស្អាតទេព្រោះបើមិនចឹងយើងបាត់ការគ្រប់បាត់ការគ្រប់អានឹងវាអូនឆ្លោះទៅលើកន្លែងខ្ញុំដូចជាខ្វះការខ្មាស់រៀននៅក្នុងពេលវេលាដែលអស់នោះធ្វើការជាប់40ឆ្នាំផ្លាយហើយបើធ្វើដូចកូនវិញទៅវិញនៅក្នុងស្ថាប័នទៀតតែមានអំណាចខ្លាំងបំផុតនៅក្នុងប្រទេសមួយនេះចាត់ទុកថាខ្ញុំ
មានកំហុសតែខ្លះដោយសារតែអប់រំអស់លោកមិនបានល្អប៉ុន្តែអស់លោកត្រូវទទួលការបំពេញថ្ងៃនេះជាលើកចុងក្រោយដែលមិនអាចឲ្យអស់លោកតាម្នាក់បើរៀបការទៅអស់លោកមិនអាចទៅចេញរបាយការណ៍នោះទៅសារព័ត៌មានពុតពេលនៅរបាយការណ៍មកដល់ខ្ញុំនោះទេតើលោកប្រមុខខ្ញុំពិតប្រាកដប្រវត្តិការខ្ញុំមានទេបាទសារព័ត៌មានយើងរំសាយមកថាខ្ញុំយកមកផ្សាយទៅហ្នឹងអានេះវាជារឿងតើអស់លោកតើគឺបានទទួលការសូម្បីទៅឯកទេសខាងក្រសួងសុខាភិបាលគឺត្រូវដល់ដំណាក់កាលដែលនាយករដ្ឋមន្ត្រីសូមស្នើវិញនាយករដ្ឋមន្ត្រីប្រកាសនាយករដ្ឋមន្ត្រីប្រាប់ទៅទៅវិញថាអស់ប្រកាសជាបន្តអានតួនាទីរបស់បងប្អូនវិញគាត់ត្រូវទៅទៅរបស់គាត់ប៉ុន្តែដល់ក្រោយនេះបច្ចេកប្រវាយការមកអញ្ចឹងរបាយការណ៍ចេញមួយមកក៏ស្រួលមួយតែបះខ្សែត្រឡប់ទៅវិញហើយនេះហើយការបះខ្សែមួយចេញមកទៀតគឺក្រសួងបរិស្ថានប៉ុន្តែក្រសួងបរិស្ថានមិនបានចេញបះខ្សែទេក្រសួងបរិស្ថានគេបានយកសម្ឈាមមកទៅធ្វើតេស្តអានោះបើយកទៅលើអ្វីដែលខ្ញុំបានមើលប៉ុន្តែអត់មិនពេញបោះនៅតែនិយាយអំពីជាប់ប្រសិទ្ធលើកឡើងប៉ុន្តែរដ្ឋស្មីកម្ពុជាតាមរយៈដែលគេដោះស្រង់សម្ដីដោះស្រង់សម្ដីពីភ្នំពេញបោះខាងពីក្រសួងបរិស្ថានដូចគ្នាក៏ប៉ុន្តែអាភ្នំពេញបោះរវាងទៅលើជាប់ប្រសិទ្ធដល់ទៅអាដែងដែរខាងរដ្ឋស្មីកម្ពុជាគេយកចំណុចដែលក្រសួងសុខាភិបាលអំពីអាដែងការបិទស្រារនេះអានឹងគេហៅអីមេតណុលចឹងមេតណុលហើយនឹងអាថ្នាំសម្រាប់សត្វល្អិតទៀតអាថ្នាំអាដែងសម្រាប់ផ្លូវសម្រាប់ផ្ទៃទៀតចឹងទេខ្ញុំថារឿងនេះមិនគួរឲ្យកើតមាននៅក្នុងកណ្ដាលរដ្ឋយើងសោះហើយខ្ញុំនេះជាការដាស់តឿនបើលោកចង់រៀនការទៅអាលោករៀនការប៉ុន្តែអស់លោកមិនត្រូវយកអារបាយការណ៍ដែលរៀនការឲ្យខ្ញុំទៅប្រាប់អ្នកកសែតមុនពេលដែលមកដល់នាយករដ្ឋមន្ត្រីទេមកដល់នាយករដ្ឋមន្ត្រីទេហើយម្យ៉ាងទៀតបើវាមានកិច្ចការបន្ទាន់ WhatsApp ឬ Telegram ឬ Line មានតាអស់លោកខាងទូរស័ព្ទខ្ញុំបានតែបញ្ជូនមកតាមរយៈខ្ញុំបានតែមិនក៏ចាំបាច់ទៅនិយាយជាមួយសារព័ត៌មានមុនខោចោលព័ត៌មានវិញបាយបោះគ្នារវាងរដ្ឋមន្ត្រីសាច់ទឹកបាច់ទឹកដាក់គ្នាយ៉ាងដូចនៅក្នុងពេលដែលរដ្ឋមន្ត្រីមួយទទួលបាននៅអំណាចដើម្បីផ្សព្វផ្សាយអំពីបញ្ហានេះនឹងកាតព្វកិច្ចទៅរកការទូទៅជាងនេះខ្ញុំមានការជួយចាប់ជាមួយនឹងអ្វីដែលបានកើតឡើងក្នុងរយៈប្រហែលថ្ងៃអានេះខ្ញុំសូមប្រកាសហើយយកអានឹងទៅឥឡូវនេះបងអស់អាហ្វ្រៃយូយ៉ាងមិនបានប្រទេសវិញទេឬក៏បញ្ជូនទៅមកក្រុមបញ្ជូនទៅតាមប្រព័ន្ធបានអើទៅចេញប៉ុន្តែទៅចេញក្រោយពេលនេះដូចស្អីតែកំហុសគ្នាអត់បានដឹងតើបានដឹងនាយករដ្ឋមន្ត្រីប្រកាសប្រោនទៅថាយករបាយការណ៍នេះយកអានេះយកទៅហើយរបាយការណ៍អ្វីដែលក្រសួងសុខាភិបាលបានធ្វើកន្លងទៅគឺជារបាយការណ៍ផ្លូវការមានកណ្ដាលមួយដែលអាចបដិសេធបានទេគាត់មិនចាប់ប្រាំធ្វើតាំងពីដំបូងទី
តាំងពីអើយរហូតដល់ពេលដែលទឹកមនុស្សមកពីកចេះស្លាប់លើណាតើតាមផ្លូវទៅទៀតគឺត្រូវការអភិបាលការអានោះគឺបញ្ជាក់ឲ្យច្បាស់អំពីបញ្ហានេះកុំឲ្យមានរឿងតទៅទៀតហើយយើងមិនបើគួរធ្វើធូរធ្វើតាំងពីយើងមិនចាប់ឲ្យចេញតាំងពីយើងមិនក៏ប៉ុន្តែបើឡើងចេញរបស់រ៉ាបានខ្ញុំមកកំចិត្តទៅនេះបើចេញទៅបានគេទាំងអស់គ្នាព្រៀមណាមិនចាំបាច់ខ្ញុំនិយាយប៉ុន្តែយកល្អបើបានមិនចេញអញ្ចឹងគឺបដៅទៅនឹងរបស់អានេះខ្ញុំមានសិទ្ធិនឹងដេញចេញនៅក្នុងពេលដែលរដ្ឋមន្ត្រីណាមួយរំលោភបទប្បញ្ញត្តិណាហើយមិនគោរពគេណាតម្រង់ហើយនិយាយពីរបៀបការងារគឺសោះបើរបាយការណ៍នោះមិនតាន់ដល់ដៃនាយករដ្ឋមន្ត្រីហើយបើទៅបានទទួលការយ៉ាងហើយគឺការផ្សព្វផ្សាយគឺមិនត្រូវហើយលើយើងចេះតើចាំបាច់រៀនការទៅទៅបើខ្ញុំមើលព័ត៌មានដែរណាអញ្ចឹងទៅមើលអានេះសិនទៀតបើអស់លោកនិយាយជាមួយសារព័ត៌មានបាត់ទៅហើយអញ្ចឹងនាយករដ្ឋមន្ត្រីមានតម្លៃទៅមានតម្លៃទៅអានោះខ្ញុំសូមបញ្ជាក់អំពីបញ្ហាកុំឲ្យមានអាសាយទឹកដាក់គ្នានៅក្នុងរដ្ឋាភិបាលតើអស់លោកអាចហៅគ្នានិយាយគ្នាបានទេដោយសារតែរឿងនឹងហើយដែលខ្ញុំលំបាកកន្លងទៅអស់លោកឲ្យខ្ញុំធ្វើប្រងតាមឲ្យរស់លោកទៅទៀតតែខ្ញុំសូមបញ្ជាក់ខ្ញុំមិនអាចធ្វើប្រងតាមឲ្យអស់លោកទេក្រសួងមួយទៅក្រសួងមួយលើការពាក់ព័ន្ធនិយាយគ្នាទៅគឺទៅអនុក្រឹតអបចែកដល់ពីអង្គការចាត់តាំងទួលនីតិវិរៈកិច្ចរបស់ស្ថាប័នទី11សិទ្ធិនេះហើយមកមានជាប់ពាក់ព័ន្ធជាមួយក្រសួងផ្សេងអស់លោកនិយាយគ្នាទៅកុំឲ្យនាយករដ្ឋមន្ត្រីមកគឺជាប្រឡងតបឲ្យអស់លោកដើម្បីនិយាយពីរដ្ឋណោះពីនាយកពីរដ្ឋមន្ត្រីមួយទៅកាន់នាយករដ្ឋមន្ត្រីទៅពីរដ្ឋមន្ត្រីមួយទៅកាន់រដ្ឋមន្ត្រីមួយវាលំបាកណាវាលំបាកខ្ញុំគិតថាយើងមនុស្សចាស់ចាស់អស់ហើយអត់ចាំបានខ្វែងពេកវាចិត្តតែឆ្លល់វាចិត្តរំលំបាក់ណាបើហើយជាយើងនិយាយត្រាប់ប្រហែលអានេះគឺខ្ញុំសូមបញ្ជាក់បាត់ណា